សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe គ្នាអំពីថាតើអង្គការសង្គមស៊ីវិលដែលកំពុងតែធ្វើការនៅប្រទេសកម្ពុជាជួបឧបសគ្គយ៉ាងណាខ្លះហើយតើពួកគាត់មានវិធានការយ៉ាងណាដើម្បីឲ្យអាចដំណើរការទៅបានឬមួយក៏ដើម្បីអាចជំនះឧបសគ្គទាំងនោះដោយលោកអ្នកនាងបានជ្រាបហើយរដ្ឋាភិបាលក្រុងភ្នំពេញមិនត្រឹមតែធ្វើទុកបុកម្នេញដល់សកម្មជននយោបាយឬមួយក៏អ្នកនយោបាយផ្ទាល់ទេ ក្រុមអង្គការសង្គមស៊ីវិលសមាជិកអង្គការសង្គមស៊ីវិលក៏រងការគាបសង្កត់គ្រប់សពបែបយ៉ាងដែលធ្វើឲ្យអ្នកខ្លះភៀសខ្លួនទៅក្រៅប្រទេសអ្នកខ្លះទៀតត្រូវរដ្ឋាភិបាលចាប់ដាក់ពន្ធនាគារជាដើមហើយនៅក្នុងកម្មវិធីផ្សាយរបស់យើងជាពិសេសនៅក្នុងកម្មនៅក្នុងនីតិវិទ្យាអ្នកស្ដាប់របស់យើងនេះឱកាសនេះខ្ញុំបាទមានតំណាងអង្គការសង្គមស៊ីវិល 3 ซีซีบาดខ្ញុំបាទសូមជម្រាបសួរលោកស៊ឹងសរឿនបាទលោកស៊ឹងសរឿននៅមិនទាន់ចូលរួមជាមួយយើងទេក៏ប៉ុន្តែនៅចូលរួមបាននៅពេលនេះដែលយើងភ្ជាប់បាននៅពេលនេះគឺមានពីររូបគឺលោកធុនសរាយលោកធុនសរាយគឺជាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកបាទសូមជម្រាបសួរលោកធុនសរាយបាទ បាទបាទឬសូលោកច្បាស់ល្អណាស់ហើយអ្នកដែលចូលរួមជាមួយយើងមួយរូបទៀតក៏ធ្លាប់ធ្វើការនៅក្នុងអង្គការសង្គមស៊ីវិលដែរក៏ប៉ុន្តែត្រូវរដ្ឋាភិបាលផ្ដាច់វីសាមិនឲ្យចូលមកបែកប្រពន្ធបែកកូនគាត់អស់ហើយគឺលោកអាឡិចហាន់រូហ្គនសាឡេសគឺជាស្ថាបនិកអង្គការមេដាធម្មជាតិហើយបែកប្រពន្ធរបស់គាត់នឹងប្រមាណឆ្នាំហើយដែលទុកចោលនៅអេប្រីនៅឯតំបន់រ៉ែងបាទរ៉ែងយូណូបាទសូមជម្រាបសួរអាឡិច បាទជម្រាបសួរបាទសុខសប្បាយខែក្រោយពីខែទៀតខួបប្រវោយឆ្នាំដែលអត់បានជួបប្រពន្ធនៅស្ទឹងរ៉ែងបាទហើយនឹកប្រពន្ធខ្លាំងទេនឹកមែនតើហើយក៏មិនទាន់គេថាមិនទាន់ចោលគេហៅថាក្តីសុបិនដែលអាចត្រឡប់ទៅប្រទេសកម្ពុជាវិញបានហើយថ្មីថ្មីនេះមេធាវីរបស់ខ្ញុំនឹងបានប្រាប់ខ្ញុំថាខ្ញុំក៏ត្រូវបានចាត់ប្រកាន់ដែរ ជាមួយយុវជនមេដាធម្មជាតិគាត់តែមិនទាន់ដឹងថាសវនាការថ្ងៃទី បាទដូចខ្ញុំបាទបានរៀបរាប់ជូនលោកអ្នកនាងហើយលោកអ្នកនាងក៏ប្រហែលជាជ្រាបហើយនៅប្រទេសកម្ពុជាយើងនឹងគឺថាអង្គការសង្គមស៊ីវិលនឹងក៏រងការចោទប្រកាន់ថាខុបខិតជាមួយនឹងខាងគណៈបកខុបខិតជាមួយនឹងអង្គការបរទេសរហូតដល់ចោទថាអង្គការខ្លះនឹងគឺថារហូតដល់ញុះញង់ឲ្យមានបដិវត្តន៍ពណ៌អីជាដើមរហូតដល់ប្រធានអង្គការដែលលោកបាទលោកអ្នកនាងបានឃើញនេះទាំងលោកធុនសរាយទាំងអាឡិចនឹងក៏កំពុងតែនៅក្រៅ ប្រទេសភៀសខ្លួននៅក្រៅប្រទេសនៅឡើយតើកន្លងមកនេះនៅកម្ពុជានេះបើតាមដែលលោកទាំងពីរសង្កេតឃើញនឹងអ្វីខ្លះដែលជាឧបសគ្គប្រឈមមុខដល់អង្គការសង្គមស៊ីវិលរហូតដល់អ្នកខ្លះនឹងមិនអាចធ្វើការបានដោយស្រួលនឹងខ្ញុំចង់ចាប់ផ្ដើមពីលោកធុនសរាយបាទសូមជឿនបាទសូមជម្រាបសួរលោកចំចាត់បាត់និងលោកអាឡិចហើយសូមប្រិយមិត្តអ្នកស្ដាប់ទាំងអស់របស់ វិទ្យុអាស៊ីសេរីជាទីគោរពរាប់អានយើងឃើញហើយថានៅក្នុងរយៈកាលចុងក្រោយនេះយើងឃើញថាសេរីភាពក្នុងធ្វើសមាគមឬកម្មភាពខាងអង្គការនេះគឺមានការរឹតបន្តឹងយើងឃើញពីដើមយើងឃើញថានៅពេលដែលចិត្តបោះឆ្នោតម្ដងទេដែលមានបញ្ហាដែលថាគេហៅថាលំបាកដល់សកម្មភាពរបស់អង្គការសង្គមដោយសារតា អ្នកនយោបាយមានការប្រកួតប្រជែងគ្នាជាពិសេសគឺថាវិបត្តិនោះយើងវិបត្តិខួបឲ្យតែចិត្តដល់បោះឆ្នោតគឺថាយើងមានបញ្ហាប៉ុន្តែចុងក្រោយនេះយើងឃើញថាចាប់ពីក្រោយការបោះឆ្នោត2013មកនេះគឺថាហើយជាពិសេសពី2016ដែលមានការចាប់ខ្លួនរបស់បុគ្គលិកអង្គការសិទ្ធិមនុស្សរបស់យើងហើយក្រោយមកទៀតមានការ ដែលគេហៅថាឆ្លោះទាស់តែងគ្នារវាងគណៈបកទាំងពីរគឺថាការរំលាយគណៈបកសង្គ្រោះជាតិនេះទៅយើងឃើញថាស្ថានភាពនៃការគោរពសិទ្ធិមនុស្សជាទូទៅក៏ដូចជាសិទ្ធិសមាគមនេះគឺថាមានការធ្លាក់ចុះច្រើនគួរឲ្យព្រួយបារម្ភមែនតើជាពិសេសយើងឃើញថាមាននៅក្នុង 2018នេះយើងឃើញថាមានសជន់ណមួយរបស់ក្រសួងមហាផ្ទៃដែរបន្ទាប់ពី
chbab NGO 2015 ban anumat ruoj jeung khoeng tha 2018 ksuong mahaptei hak doy chea mien ka baek space ning mong veng khla oy ko pantae knuk kran tae chea likhat muoy ka hai ta ka samraich muoy robos ksuong mahaptei dae ban ananya doy NGO thveu sakamapheap doy man baich mien ka som chbab rung muoy ko chu namnang ni pi mot ke oy chu namnang mot ro sakamapheap dae jeung thveu ប៉ុន្តែក្រោយមកនេះគឺថា2018នេះគឺថាយើងឃើញថាសចនោះបានបញ្ជាក់ជូនថាមិនបាច់ទេក៏ប៉ុន្តែភាពខុសគ្នារវាងការចេញសចនោពីក្រសួងមហាផ្ទៃហើយនឹងការអនុវត្តជាក់ស្ដែងនៅមូលដ្ឋានគឺថាមានភាពខុសគ្នាឆ្ងាយច្រើនជាពិសេសក្នុងឆ្នាំ2019ដែលក្រោយការចេញសចនោមកក៏ដូចជាឆ្នាំ2020នេះយើងឃើញថាឲ្យតែមានសកម្មភាពរបស់អង្គការសង្គមទាំងអង្គការអធិរខ្ញុំយើងខ្ញុំនេះហើយក៏ដូចជាអង្គការនានានេះគឺថាតែងតែមានការមករៀបរៀងពីអាជ្ញាធរថ្នាក់មូលដ្ឋានជាហោជាហែគឺមកសួរថាតើមានច្បាប់អនុញ្ញាតអត់យើងថាមានសរចុះនោះរបស់ក្រសួងមហាផ្ទៃហើយគាត់ចុងក្រោយមន្ត្រីខ្លះគាត់ថាគាត់អត់បានដឹងទេហើយពេលខ្លះយើងយកតែបង្ហាញគាត់ហើយចុងក្រោយគាត់ថាអីតែឯងមកផ្ទះយើងត្រូវតែមកប្រាប់ឲ្យយើងដឹងពីសកម្មភាពនៃឯងធ្វើស្អីខ្លះគឺថាបានន័យថាគាត់មកខែខាងរៀបរៀងពេលខ្លះគាត់មិនឲ្យយើងទៅបើកសិក្ខាសាលាឬក៏វគ្គដោះបណ្ដាលដែលយើងរៀបចំរួចហើយប៉ុន្តែជាការល្អដែរពេលខ្លះយើងបានធ្វើអន្តរាគមបុគ្គលិកយើងនៅភ្នំពេញបានធ្វើអន្តរាគមទៅក្រសួងមហាផ្ទៃទៅលោកបានជួយធ្វើអន្តរាគមឲ្យមានការដំណើរការបានម្ដងអញ្ចឹងទៅក៏ប៉ុន្តែយើងមិនចង់ឃើញអញ្ចឹងទេយើងអរគុណហើយដែលក្រសួងមហាផ្ទៃលោកបានធ្វើអន្តរាគមជួយប៉ុន្តែយើងឃើញថាការដែលជួយម្ដងអញ្ចឹងគឺថាយើងមិនចង់ឃើញទេយើងចង់ឃើញថាអ្វីដែលជាគោលនយោបាយរបស់ក្រសួងមហាផ្ទៃនៅថ្នាក់ជាតិនឹងឲ្យវាស៊ីសង្វាក់ជាមួយនឹងការអនុវត្តនៅថ្នាក់មូលដ្ឋានកុំឲ្យថ្នាក់ជាតិនឹងគឺថាលោកធ្វើកិច្ចការសម្រាប់ចិត្តមួយហើយប៉ុន្តែទៅដល់ក្រមគឺថាលោកហាក់ដូចជាថាមិនដឹងមិនឮឬមួយក៏នៅតែមិនស្ដាប់បញ្ជារបស់ក្រសួងមហាផ្ទៃឥឡូវនេះគឺយើងឃើញថារឿងការខែខាងរឿងការមិនអោយធ្វើសកម្មភាពហ្នឹងហាក់ដូចជាអន់ថយក៏ប៉ុន្តែយើងឃើញថានៅមានបញ្ហាដែលបញ្ជូនគេហៅថាភ្នាក់ងាររបស់នគរបាលឬមួយក៏ភ្នាក់ងារសពការយ៉ាងម៉េចគេឃើញថាជុំកាលមកជាឯកសន្តានតែម្ដងជុំកាលមកជាឯកសន្តានស៊ីវិលក៏ប៉ុន្តែយើងដឹងថាអ្នកហ្នឹងមិនមែនយើងអ្នកអញ្ជើញចូលមកក្នុងវគ្គរបស់យើងទេប៉ុន្តែគាត់មកហើយយើងមិនឲ្យគាត់ចូលគាត់ទៅតែចូលអង្គុយបាទនេះថាមកដូចជារំខានហើយក្រៅពីហ្នឹងគាត់ធ្វើការរំខានទៅដល់អ្នកដែលចូលរួមសកម្មភាពជាមួយយើងដូចជាបរិបទដែលគាត់មកចូលវគ្គរបស់យើងហ្នឹងគាត់ហើយតែសួរខលមកសួរថាណ៎ឯងទៅនឹងដើម្បីអីកត់ត្រាថតរូបបាទថតរូបអ្នកដែលមកធ្វើឲ្យមានការរំខានធ្វើឲ្យមានការភ័យខ្លាចដល់អ្នកដែលមកចូលរួមរបស់យើងនេះហើយដែលធ្វើឲ្យយើងមានការនេះមែនតើបាទមានការដែលរំបាក់មែនតើនៅក្នុងកិច្ចការដែលយើងធ្វើកិច្ចការរាល់ថ្ងៃនេះខ្ញុំគិតថានេះមកពីបញ្ហាដែលគាត់មានចំនួនគ្នានឹងឯងដែលធ្វើឲ្យគាត់បារម្ភថាយើងគេអង្គ NGO នេះនឹងធ្វើសកម្មភាពអ្វីដើម្បីទៅគ្រប់គ្រងដល់គណៈបកម្ខាងទៀតដូច្នេះអានេះហើយដែលជាមូលហេតុដើមចំដែលធ្វើឲ្យគាត់មានការភ័យខ្លាចដូចខ្ញុំបានជំរុញពីខាងដើមអញ្ចឹងគឺថាពីមុនវិបត្តិជាគុំនេះគឺថាឲ្យតែមានចិត្តបោះឆ្នោតនេះគឺថាម្ដងនេះគឺថាយើងមានបញ្ហាលំបាកប៉ុន្តែក្រោយបោះឆ្នោតមកបន្តិចមកយើងធូរមកវិញប៉ុន្តែឥឡូវនេះយើងតឹងរហូតបាទដោយសារថាអាចំនួននយោបាយនេះគឺថាវាមានការធ្វើទុកបុកម្នេញមិនមែនថាជាអង្គការសង្គមស៊ីវិលទេគឺថាសម្បីប្រជាប្រដ្ឋជាទូទៅក៏មានការភ័យខ្លាចមានការគំរាមកំហែងមានការដែលធ្វើសកម្មភាពដើរហើយនឹងគឺថាមានការលំបាកទាំងអស់គ្នាបាទនេះបញ្ហារឿងការអនុវត្តជាក់ស្ដែងហ្នឹងទី1ប៉ុន្តែខ្ញុំទុកថាឥឡូវជាបាននិយាយបាទអត់ទេរួចទៅទុកអស់លោកអត់ដាច់ជាដល់បាទអរគុណដែលបានបកស្រាយត្រង់ចំណុចនេះហើយបើស្ដាប់មើលទៅនឹងវាសនារបស់អង្គការសមាជិកអង្គការសង្គមស៊ីវិលនឹងក៏មិនខុសពីវាសនារបស់អ្នកកសែត
ឯករាជ្យនឹងប្រមាណដែរទេរងការធ្វើទុកបុកម្នេញនឹងមិនមែនធ្វើទុកបុកម្នេញខួបដោយលោកធនសរាយមានប្រសាសន៍ទេឥឡូវនឹងគឺថារហូតតែម្ដងពេញមួយឆ្នាំពេញមួយខែពេញ3ឆ្នាំអីហ្នឹងរហូតតទៅតែអញ្ចឹងឯងតើចំពោះអាលិចវិញអាលិចមើលឃើញបែបណាដែរហេតុអីបានជាវាលែងការធ្វើទុកបុកម្នេញប្រចាំខួបអញ្ចឹងដល់ខួបបានធ្វើមានការធ្វើទុកបុកម្នេញឥឡូវធ្វើទុកបុកម្នេញនឹងជាប្រចាំតែអញ្ចឹងតើវាមានហេតុផលអីនៅពីក្រោយនឹងតើអង្គការសង្គមស៊ីវិលនឹងវាអាចធ្វើឲ្យមានការប៉ះពាល់ដល់ផលប្រយោជន៍របស់ក្រុមអ្នកដឹកនាំឬមួយក៏របស់រដ្ឋាភិបាលនឹងបែបណាដែរអាលិចបាទប្រកាសតែអញ្ចឹងដែរបាទយើងមើលពីស្ថានភាពនៅខ្មែរអ្នកដល់ការដំណើរចប់ថ្ងៃហ្នឹងគឺមិនមែនការដំណើរដើម្បីប្រយោជន៍ជាតិហើយក៏មិនមែនការដំណើរដើម្បីប្រយោជន៍ប្រជាពលរដ្ឋទេគេការដំណើរដើម្បីប្រយោជន៍ផ្ទាល់ខ្លួនបាទភាគច្រើនគឺអញ្ចឹងបាទហើយក៏ការបង្ក្រាបទៅលើសង្គមស៊ីវិលឬក៏ទៅលើសកម្មជនហ្នឹងខ្ញុំថាវាជារឿងធម្មតាទេរបបប្រជាការនៅអឺរ៉ុប40ឆ្នាំ50ឆ្នាំមុនក៏ធ្លាប់ធ្វើនៅអាស៊ីក៏កំពុងតែធ្វើនៅអាហ្វ្រិកឬក៏នៅអាមេរិកឡាទីននឹងក៏កំពុងតែធ្វើដែររបបប្រជាការដែលគេហៅថាអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលមានសិទ្ធិសេរីភាពច្រើនពេកគឺមានភាពលំបាកដល់របបប្រជាការដែរដោយសារសង្គមស៊ីវិលគេធ្វើដើម្បីប្រជាពលរដ្ឋធ្វើដើម្បីជាតិប៉ុន្តែរបបប្រជាការនឹងគឺមិនធ្វើដើម្បីជាតិទេធ្វើដើម្បីលុយឬក៏ដើម្បីអំណាចអាហ្នឹងនិយាយឲ្យចំណាបាទហ្នឹងចំណុចទី1ចំណុចទី2ខ្ញុំសង្កេតឃើញថាពីមុនរបបប្រជាការលោកហ៊ុនសែនគាត់បង្ក្រាបខ້ອຍមកមុនបោះឆ្នោតគាត់បន្ធូរបន្ថយបាទដោយសារអីដោយសារពីមុនគាត់ពាក់អាវគាត់ជារបបប្រជាការដែរប៉ុន្តែពីមុនគាត់ពាក់អាវប្រជាធិបតេយ្យបាទឥឡូវផ្ទុយទៅវិញទេឥឡូវនៅតែជាប្រជាការប៉ុន្តែអាវប្រជាធិបតេយ្យគឺគាត់លះហែកខ្ទេចខ្ទីអស់លីងហ្នឹងអត់ចាំបាច់ពាក់អាវប្រជាធិបតេយ្យទៀតទេដោយសារអីដោយសារមានលុយមកពីចិនច្រើនណាស់ហើយក៏វាមានអំណាចនយោបាយមកពីគណបកកណបកកុម្មុយនីសរបស់ចិនដែរបាទអញ្ចឹងលោកហ៊ុនសែនជាមួយគ្នាគាត់ដឹងថាប្រជាជនខ្មែរមិនគ្រប់គ្រងទេមិនចូលចិត្តរបបរបស់គាត់ទេប្រជាជនខ្មែរពីច្រើនលើសលប់ចង់តែផ្លាស់ប្ដូរមិនចង់ឲ្យឃើញមុខដដែលដដែលហើយក៏គាត់បារម្ភពីអ្វីដែលគេហៅថាស្ថិរភាពឬក៏គេហៅថាបារម្ភពីវាសនារបស់គណបកប្រជាជនអញ្ចឹងគាត់បង្ក្រាបហើយឥឡូវហ្នឹងគាត់អត់បារម្ភពីសម្ពាធអន្តរជាតិអត់បារម្ភពីអាមេរិកឬក៏អឺរ៉ុបទេពីព្រោះមានលុយនិងមានអំណាចពីចិនអញ្ចឹងការណាដល់គាត់មិនត្រូវការពាក់អាវប្រជាធិបតេយ្យគាត់អត់ត្រូវការបន្ធូរទេបាទអត់ត្រូវការបន្ធូរទេខ្ញុំឃើញអង្គការសង្គមស៊ីវិលដែលសេះសល់លឹងដែលហ៊ាននិយាយការប៉ັດខ្លះៗដែលនៅមានគេហៅថាឱកាសជួយដល់សង្គមហ្នឹងមានតែប្រមាណអង្គការហ្នឹងមានតែលីកាដូអាតហុកCYN មជ្ឈមណ្ឌលសិទ្ធិមនុស្សសល់តែប្រមាណអង្គការទេអញ្ចឹងខ្ញុំថាប្រមាណខែទៅមុខទៀតខ្ញុំមិនឃើញលោកហ៊ុនសែនបន្ធូរបន្ថយទេគឺផ្ទុយទៅវិញខ្ញុំឃើញលោកហ៊ុនសែនជាមួយគ្នាគាត់គឺបង្ក្រាបអាចនិយាយថាច្បាច់កកាន់តែខ្លាំងទៅខ្ញុំមិនឃើញផ្លូវថយទេខ្ញុំឃើញតែផ្លូវបង្ក្រាបដោយសារអីការណាបន្ធូរបន្ថយទោះឲ្យគាត់ពិបាកគាត់ខាតខ្លួនឯងទេគាត់លំបាកខ្លួនឯងទេអញ្ចឹងខ្ញុំមិនឃើញថយទេខ្ញុំឃើញតែបង្ក្រាបកាន់តែខ្លាំងហើយចំណុចមួយទៀតដែលខ្ញុំថាសំខាន់ខ្ញុំឃើញនៅខ្មែរជុំកាលគេហៅថាផ្ដោតជ្រុលទៅលើអ្វីដែលគេហៅថាអង្គការក្រៅរដ្ឋាភិបាលដែលជាប់បញ្ជីនៅក្នុងក្រសួងមហាផ្ទៃខ្ញុំថាយើងគួរតែផ្ដោតទៅលើមនសិការឬក៏គួរផ្ដោតទៅលើគេហៅថាក្តីសុបិនរួមយើងចង់កសាងសង្គមមួយដែលថាយុត្តិធម៌បាទយើងចង់កសាងប្រទេសកម្ពុជាដែលមាននីតិរដ្ឋប៉ិតប្រកបមានប្រជាធិបតេយ្យប៉ិតប្រកបមិនមានអំពើពុករលួយទេអញ្ចឹងកាលណាដែលយើងមានក្តីសុបិនយើងមានមនសិការយើងមានអាចថាគំនិតជាតិនិយមនឹងយើងអត់ត្រូវការនៅភ្លើងឃីវឬក៏ការអនុញ្ញាតពីក្រសួងមហាផ្ទៃទេយើងត្រូវការតែមនសិការនិងក្តីសុបិននិងបេះដូងរបស់យើងប៉ុន្តែខ្ញុំឃើញកន្លងមកដូចជាសកម្មជនទាំងបញ្ញវន្តខ្មែរមួយចំនួនបើសិនជាអត់មានភ្លើងគៀវពីក្រសួងមកផ្ទៃអត់ធ្វើបាទឬក៏បើសិនជាក្រសួងមកផ្ទៃនឹងហាមឬក៏គម្រាមថយភ្លាមខ្ញុំថាខុសពីប្រទេសមួយចំនួនដែលខ្ញុំធ្លាប់សិក្សាហ្នឹងបើយើងចង់តស៊ូបើយើងចង់គេហៅថាស្ដារស្ថានភាពយើងកុំចាំភ្លើងគៀវឬក៏អនុញ្ញាតពីក្រសួងមកផ្ទៃយើងគួរតែធ្វើដោយសារវាចេញពីបេះដូងនិងចេញពីមនសិការរបស់យើងអាហ្នឹងខ្ញុំឃើញជាកំហុសរបស់អង្គការសង្គមស៊ីវិលក៏ឡងមកឯតាក្រសួងមកផ្ទៃគម្រាមគឺថយភ្លាមបាទ
បាទក្រសួងមហាផ្ទៃអនុញ្ញាតគឺធ្វើបាទមិនអនុញ្ញាតគឺមិនធ្វើអាលិចខ្ញុំសូមកាត់ចំណុចនឹងទីអាលិចអាលិចបានប្រៀបធៀបថានៅប្រទេសកម្ពុជាយើងនឹងសមាជិកអង្គការសង្គមស៊ីវិលនឹងខុសអំពីសមាជិកសង្គមស៊ីវិលនៅឯបរទេសថាបើសិនជាក្រសួងមហាផ្ទៃឬមួយក៏អាជ្ញាធរនឹងគម្រាមកំហែងនឹងក៏លែងធ្វើឲ្យមិនដូចនៅប្រទេសដទៃតើនៅប្រទេសដទៃការគៀបសង្កត់អីទៅពីសំណាក់អាជ្ញាធរទៅលើសមាជិកសង្គមស៊ីវិលនឹងដូចនៅកម្ពុជាដែរទេក្រៃនៅកម្ពុជាការដែលដកថយបែបហ្នឹងមកពីការបង្ក្រាបនឹងវាខ្លាំងជាងនៅឯប្រទេសដទៃទៀតដែលអាលិចលើកឡើងនឹងដឹងប្រហែលជាមិនចាប់ដាក់គុកប្រហែលជាមិនគម្រាមកំហែងដល់គ្រួសារប្រហែលជាមិនតាមអីជាប់ចឹងទេឬមួយក៏ស្តៀងគ្នាដែរទេតើមានការខុសគ្នាអំពីការគៀបសង្កត់របស់រដ្ឋាភិបាលពីការធ្វើទុកបុកម្នេញពីសំណាក់រដ្ឋាភិបាលទៅលើសមាជិកសង្គមស៊ីវិលដែរទេខុសគ្នាប៉ុន្តែខ្ញុំប្រៀបធៀបខ្មែរជាមួយនឹងប្រទេសមួយចំនួនឧទាហរណ៍ថាជាមួយរុស្ស៊ីប្រទេសរុស្ស៊ីរបបប្រកាសនៅរុស្ស៊ីហ្នឹងខូជាងហ៊ុនសែន10ដងគាត់សម្លាប់ដូចជាអត់ញើដៃបាទទាំងអ្នកកសែតក៏សម្លាប់ច្រើនទាំងគណៈបកប្រឆាំងក៏សម្លាប់ទាំងសកម្មជនក៏សម្លាប់ហើយក្រោយពីសម្លាប់អត់មានអត់ខ្វល់ពីសម្ពាធអន្តរជាតិតោះតែសោះអាហ្នឹងនៅរុស្ស៊ីប៉ុន្តែនៅឃើញសកម្មជនប្រឆាំងអំពើពុករលួយក៏ច្រើននៅឃើញតែសកម្មជនប្រៃឈើសកម្មជននយោបាយគណៈបកប្រឆាំងនៅរុស្ស៊ីក៏ច្រើនដែរអញ្ចឹងហើយក៏អត់បានចុះបញ្ជីដែរគេទួលឲ្យចេញពីមនសិការដែរហើយហ្នឹងគឺនៅរុស្ស៊ីហើយនៅថៃដូចគ្នាដែរសកម្មជនតែកំពុងតែប្រឆាំងជាមួយលោកប្រយុទ្ធចន្ទរាជនៅថៃរាល់ថ្ងៃហ្នឹងមិនចុះបញ្ជីជាអង្គការសង្គមស៊ីវិលណាអាហ្នឹងគឺជានិស្សិតយុវជនដែលចេញពីមនសិការដោយសារគេចង់ផ្លាស់ប្ដូរមហាក្សត្រប្រជាឬក៏ចង់ផ្លាស់ប្ដូររបបយោធាហើយក៏មានប្រទេសច្រើនដែរដូចអាចនិយាយថានៅអេស្ប៉ាញ50ឆ្នាំមុនហ្នឹងដែលជាប្រទេសដែលខ្ញុំធ្លាប់និយាយច្រើនដងហ្នឹងអ្នកដែលតស៊ូប្រឆាំងជាមួយរបបបោះហ្វ្រាំងកូគឺឈ្មោះរបបមេប្រជាហ្នឹងមិនមែនចោះបញ្ជីឬក៏មិនមែនទួលសកម្មភាពដោយសារក្រសួងមកផ្ទៃអនុញ្ញាតណាគេទួលដោយសារគេចង់កសាងសង្គមមួយដែលប្រជាធិបតេយ្យហើយយើងឃើញថារបៀបគៀបសង្កត់របស់ថៃរយៈពេល10ឆ្នាំកន្លងមកហ្នឹងខូខើជាងហ៊ុនសែនឆ្ងាយហ៊ុនសែនចាប់ឥឡូវសួរថារយៈពេល5ឆ្នាំកន្លងមកហ្នឹងបុគ្គលិកអង្គការសង្គមស៊ីវិលប្រមាណនេះដល់ជាប់គុកហ្នឹងមានតែប្រមាណនេះហ្នឹងមិនអញ្ចឹងប៉ុន្តែនៅថៃច្រើនណាស់បាទហើយនៅថៃហ្នឹងមិនមែនត្រឹមចាប់ដាក់គុកណានៅថៃហ្នឹងមនុស្សដែលស្លាប់បាត់បង់អាយុជីវិតហ្នឹងមិនក្រោម7 8នាក់ទេនៅខ្មែរតែម្នាក់2នាក់ទេហើយសកម្មជនបដិថាននៅរុស្ស៊ីគេសម្លាប់ច្រើនណាស់10នាក់20នាក់ប៉ុន្តែនៅខ្មែរដូចជាតែ1 2បាទប៉ុន្តែខ្មែរអាចនិយាយថាខ្ញុំមិនមើងងាយទេហើយខ្ញុំមិនមិនឌីលទេប៉ុន្តែខ្ញុំក៏ចង់និយាយអាចមកពីប្រជាពលរដ្ឋខ្មែរនឹងបាក់សបាតរស់នៅក្រោមការធ្វើទុកបុកម្នេញនឹងគឺរាប់សិបឆ្នាំនឹងហើយទេអាលិចអានឹងជាកត្តាមួយហើយកត្តាទី2ខ្ញុំថាមកពីវប្បធម៌មកពីឪពុកម្ដាយរបស់យើងបាទឪពុកម្ដាយរបស់សកម្មជនដែលតាំងតាបំលាចបាទហ៊ុនសែនជាមួយគ្នាគាត់បំលាចអានឹងគឺជំនាញរបស់គាត់ទេអានឹងដឹងតែអញ្ចឹងក៏ប៉ុន្តែអ្វីដែលជាឧបសគ្គហ្នឹងគឺម្ដាយឪពុកម្ដាយរបស់សកម្មជនរបស់ឬក៏របស់អ្នកដែលចង់ទួលអ្នកកសែតឬក៏អ្នកដែលចង់ទួលនយោបាយហ្នឹងគេបំលាយទៅលើកូនណាបាទទៅបំលាយកូនហ្នឹងមិនលើកស្ទួយឲ្យកូនទួលទៅគឺផ្ទុយទៅវិញហ្នឹងវាបំលាយកូនទៅវិញបាទអញ្ចឹងខ្ញុំថាវាជារឿងដែលអកុសលទេពីព្រោះយើងឃើញសពថ្ងៃដូចជាកំពុងតាដាផ្លូវអត់ត្រូវទេផ្លូវដែលកំពុងតាដារាល់ថ្ងៃគឺចំណេញដល់របបលោកហ៊ុនសែនហើយខាតដល់ប្រជាតបតៃហើយខាតដល់ប្រទេសជាតិបាទបាទអរគុណអាលិចឥឡូវនេះលោកសឿងសឿនបានចូលជាមួយយើងហើយជម្រាបសួរលោកសឿងសឿនបាទបាទសូមជម្រាបសួរលោកជិនតាន់បុតហើយសូមជម្រាបសួរលោកអាលិចហើយនិងលោកពូធុនសរាយបាទហើយនិងអ្នកស្ដាប់វិទ្យុអសីសេរីទាំងអស់បាទបាទលោកសឿងសឿនយើងបានជជែកគ្នាមកដល់ដំណាក់កាលថានៅឯប្រទេសកម្ពុជានិងសមាជិកសង្គមស៊ីវិលនឹងគឺថារងការគៀបសង្កត់នឹងមិនខុសពីអ្នកកសែតមិនខុសពីសកម្មជននយោបាយឬមួយក៏អ្នកនយោបាយប្រមាណទេគឺហើយការគៀបសង្កត់ចុងក្រោយនេះគឺថាគៀបសង្កត់រាល់វេលាតែម្ដងមិនមែនតដល់គួបមុនបោះឆ្នោតបានគេធ្វើបាបនោះទេអានេះយើងជជែកគ្នាចំណុចទី1ចំណុចទី2អាលិចបាននិយាយបានកត់សម្គាល់ថានៅប្រទេសកម្ពុជាយើងនឹងទោះបី
ហើយធ្វើទៅបាត់តែមានការគៀបសង្កត់ជួនកាលនឹងតិចជាងប្រទេសដទៃទៀតផងដូចជាប្រទេសបដិការនៅរុស្ស៊ីនៅអេស្ប៉ាញកាលពីប្រហែលឆ្នាំមុនក៏ដោយចុះធ្វើទៅបាត់តែការគៀបសង្កត់នឹងហាក់ដូចជាមិនមានទំហំខ្លាំងដូចប្រទេសទាំងនោះទេក៏ប៉ុន្តែសមាជិកសង្គមស៊ីវិលនឹងហាក់ដូចជាបាក់សបាតខ្លាំងណាស់រហូតដល់តែក្រសួងមហាផ្ទៃមិនអោយធ្វើនឹងគឺប្រកាសជាមិនធ្វើហើយតើហេតុអីបាទតើលោកសឿងសឿនសំណួរទី1សឿងលោកសឿ
តជាមិនហ៊ានចេញទៅធ្វើតាមឆន្ទៈតាមអ្វីដែលត្រូវធ្វើនឹងមែនទេហើយបើអញ្ចឹងមែនតើហេតុអីដែលធ្វើឲ្យខ្មែរយើងហាក់ដូចជាបាក់សបាតនឹងលែងហ៊ានធ្វើអ្វីដែលត្រូវដើម្បីជាការចូលរួមក្នុងការអភិវឌ្ឍសង្គមជាតិនោះបាទអរគុណលោកជនច័ន្ទបុតចំពោះសំណួរនេះជាការសង្កេតយើងឃើញក្រោយពីច្បាប់ស្តីពីអង្គការសមាគមមិនមែនរដ្ឋាភិបាលបានឡាយពហុលេខាឲ្យប្រើប្រាស់កាលពីថ្ងៃទី15ខែសីហាឆ្នាំ2015កន្លងមកនេះយើងឃើញថាច្បាប់នេះហើយគឺជាគតិយុត្តមួយដ៏សំខាន់ដែលសម្រាប់អង្គការសង្គមស៊ីវិលមានន័យថាអាចអាជ្ញាធរក្នុងកម្រិតថ្នាក់ជាតិឬក៏ថ្នាក់ក្រោមជាតិលោកយកមកប្រើប្រាស់ហើយវាទាមទារឲ្យមានការយល់ដឹងពីសំណាក់សង្គមស៊ីវិលហើយនឹងរាជរដ្ឋាភិបាលជាពិសេសអាជ្ញាធរថ្នាក់ក្រោមជាតិក្នុងការយល់ហើយនឹងការប្រើប្រាស់ច្បាប់ទាំងនេះព្រោះថាអ្នកខ្លះគាត់អាចប្រែខ្លឹមសារនៃច្បាប់នេះធ្វើឲ្យមានការមិនយល់គ្នាឧទាហរណ៍ដូចជារឿងចរាចរណ៍ណែនាំស្ដីអំពីការជួលដំណឹងមុនពេល3ថ្ងៃមុននឹងធ្វើសកម្មភាពអញ្ចឹងទៅហើយថ្នាក់ជាតិបានលុបចោលហើយថ្នាក់ក្រោមជាតិអត់យល់ច្បាស់ហើយនៅមិនយល់គ្នាអញ្ចឹងទៅអាចធ្វើមានការបញ្ហាអញ្ចឹងគឺថាអាចក្រមសង្គមស៊ីវិលយើងមើលឃើញថាច្បាប់នេះហើយគឺជាឧបករណ៍មួយដែលអាចប្រើប្រាស់ក្នុងផ្លូវល្អផងហើយនៅក្នុងផ្លូវដែលអាចរឹតបន្តឹងសិទ្ធិសេរីភាពផងដោយសារយើងឃើញមាត្រាមួយចំនួនរហូតដល់14មេត្រាដែលអង្គការសង្គមស៊ីវិលយើងអំពាវនាវឲ្យមានការកែសម្រួលយ៉ាងគំហុកនោះដើម្បីបង្កឱកាសនិងបរិយាកាសអំណោយផលឲ្យអង្គការសង្គមស៊ីវិលយើងបានចូលរួមក្នុងទូរនីតិជាអ្នកអភិវឌ្ឍសង្គមហើយនិងសេដ្ឋកិច្ចជាមួយគ្នាមិនដូច្នេះទេអាមេត្រាទាំង14ហ្នឹងអាចធ្វើឲ្យការចូលរួមអង្គការសង្គមស៊ីវិលហ្នឹងមិនពេញលេញដូចជាក្នុងរយៈពេល 20-30 ឆ្នាំពីមុនមកក្រោយពីសន្និសីទទីក្រុងប៉ារីសនោះទេបាទបាទអរគុណលោកសរឿនឥឡូវនេះខ្ញុំបកទៅលោកធុនសរាយវិញលោកធុនសរាយតើលោកមានការសង្កេតឃើញថានៅកម្ពុជាយើងនឹងអង្គការសង្គមស៊ីវិលនឹងហាក់ដូចជាបាក់សបាតហើយមិនហ៊ានធ្វើអ្វីទៅតាមដែលតម្រូវភាគកតបកិច្ចតម្រូវឲ្យធ្វើទេគ្រាន់តែក្រសួងមហាផ្ទៃនឹងគម្រាមអីបន្តិចបន្តួចនឹងក៏លែងហ៊ានចេញទៅធ្វើដែរទេហើយបើអញ្ចឹងមែនតើមូលហេតុអីដែលធ្វើឲ្យខ្មែរយើងនឹងហាក់ដូចជាខ្លាចការគាបសង្កត់របស់រដ្ឋាភិបាលរបស់អាជ្ញាធរនឹងខ្លាំងមែនខ្ញុំគិតថាលោកលេចគាត់មានប្រសាសន៍គាត់ជាជនបរទេសក៏អត់ស្គាល់អំពីវប្បធម៌យើងបានច្រើនបាទខ្ញុំសង្ឃឹមថាយើងមានកិច្ចព្រមព្រៀងក្រុងប៉ារីសដែលយើងមានគេហៅប្រពៃណីមួយដែលយើងនាំគ្នាមកធ្វើកិច្ចការគេហៅថាកសាងសង្គមយើងដោយមានគេហៅថាប្រជាធិបតេយ្យសេរីពហុបកនេះដែលជាលើកទី1នៅក្នុងសង្គមខ្មែរមានហើយសង្គមយើងយកតាំងពីណាពីណីមកយើងមិនដែលឃើញមានការប្រែប្រួលដោយមានការបោះឆ្នោតឬមួយក៏ដោយសន្តិវិធីទេណាសង្គមយើងគឺថាផ្លាស់ប្ដូរពីអំណាចមួយទៅអំណាចមួយនេះគឺថាដោយតែអំពើហិង្សាអញ្ចឹងហើយយើងចង់រក្សាប្រពៃណីថ្មីនេះដែលយើងចង់ថាយើងធ្វើកិច្ចការនេះទៅតាមអ្វីដែលជាហៅថាកម្រិតដើមស្មារតីនៃកិច្ចព្រមព្រៀងកូប៉ារីសគឺថាយើងជាអង្គការសង្គមស៊ីវិលត្រូវធ្វើការអប់រំប្រជាពលរដ្ឋទាំងឲ្យយល់ដឹងសិនថាតើអ្វីទៅជាសិទ្ធិមនុស្សអ្វីទៅជាប្រជាធិបតេយ្យនេះបាទនេះសំខាន់ណាស់ពីព្រោះយើងអត់ដែលបានដឹងឮពីបញ្ហានេះទេណានៅក្នុងសង្គមខ្លះគេមានសកលវិទ្យាល័យច្រើនគេមានស្អីច្រើនគេរៀនសូត្របានច្រើនហើយប៉ុន្តែសង្គមខ្មែរយើង20-30ឆ្នាំចុងក្រោយនៃមុនយើងបានសន្និសីទក្រុងប៉ារីសនេះគឺថាសង្គមយើងគឺថាឆ្លោះទាស់តែងនេះបែកបាក់កັບសម្លាប់ខូខើគ្រប់សពប្រត់ប្រាស់នារីគប់ច្បាប់គ្រាន់តែខ្លួនខ្ញុំមួយនឹងមិនដឹងប្រមាណដងហើយដូច្នេះអានេះហើយដែលជាដែលយើងត្រូវដឹងថានេះជាបញ្ហាមួយដែលយើងត្រូវតែកសាងដោយការអប់រំនេះជាសំខាន់ហើយយើងឃើញថាមានការវិវត្តច្រើននៅក្នុង20ប្លាយឆ្នាំនេះទោះបីជាថា
dương mình toàn ban sầm rạch cô một đong thông thông để dương chọn ban để nói có bàn tay dương khơi tha bị chia phần dương được cho trong ban trẻ nam trẻ chơi chỉ môi năng bị chịu dương trong nhóm ấy tha bị chia phần dương miền ca chơi đang chơi đó nè mà cái đó là giá cao chết sam sập chia nam mà đi hơi cả nã bạn là vô bãi có khăn thì miền phía bên ngoài này hơi bây giờ thì chơi làm pi ông ca sừng công sì vơi vĩnh trong khơi tha dương miền cũng láng thông mà được không sừng công sì vơi được không bớt đi cam bị chia dương cái tha dương ai chỉ chơi cho cha chỉ mới đông mê cả nã bạn thông thông chỉ mới nó ra tháp bị ba biết là hiện ai cho cha toa lô bi toa đại sùng công sĩ vương đại ông ca sĩ mà nói thay nơi nơi Philip nơi Malaysia nơi ấy để có ăn thức bán này lại nước bạn chưa thứ tha dương miền dương tiền tiền hay dương ai nơi không bật bán dương thứ cái ca nó bật to bán tiền dương mình men do hai thà cả một cái ở tích hay hay dương này thà dương đang ở cha dương chụp cháy đấy mẹ đấy dương do cả ti tiên đập bay sự tháp ở nát cay lồng ở bị phú dương dương mình ai từ do ông ca mui từ bốc cẩm tích luôn ấy đập bay còn là đập bay bạc thà luôn ấy ở cha hay ti một phát dương ăn thử ấy bán mẹ chứ dương miền bị thi sa bò dương miền chưa thử sa bò dương ti tiên cay lồng ở hay bậc nào khăng tích dương thở miền chưa thử sa đọ thoi khá hay dương rơi từ một tiền đối với dương mình ai từ thua cây ca với từ tam giờ với đại dương dương đại tha tam mà với đại tha dương để trong ban phim phim đấy phải không ạ cây ca này cứ tha chỉ được trong ban chấm năm chấm điểm chưa bằng bộ quản lý trong một đội ông ca sự công sự vật là tới tiếp tha dương thua sừng kêu dương mình thua sự mờ phù muối đấy đối với sừng kêu mà đại tha dương co sang sự công dương muối đại miền ca cầu rút sợi mình đốt bị chia từ bàn tay cầu rút chấm bắp đối với việc thở ca tê về liên về chúng ca tê ra dương tranh cả ở đây muối cả ở đây pí bàn tay dưới chân nhà cả ở đây pí bay mà với đối với nhà nó là đại dương cặp bông thứ ba thế nó là đại ra thà bị ba nẹn vô bay với cặp bông miền ca puri bà rong mà bay nhà nặng đối với nhà nó là đại chiết chụp chơi chiết sầm đại phơi đại dương ban thôi đối với nhà dương này bắt to tiếc dương còn cất thà ấy bên đang miền bay nhà dương thở từ non lên từ bốc ở cái tách luôn ai từ ở khnì ở slap từ ở khnì ở ang ca nó kêu đồng đế cha từ ở khnì hay dương non khnì một chào sập ở mấy cá đối với nhà dương thở từ đại xa cái ca đại với đại dương chi đại miền đại không sóc anh dương trong sông thà mình tinh tiến này và chưa mình tinh tiến là na chưa là na nó vẫn thà dương thời đại biên ca chưa đi với phụ thà để không sừng công mối mệt dương chết thà dương ông cha đại hay dương ơi đẹp đẹp tây tiên sao đã on dương không luôn anh nâng dương cùng cả đại dương thời đại corrupt khi phong thà lấy cái thứ bạch bán dương hạ ca cái này thôi cái ca nó bắt đầu tiếp cho mối cái này anh nâng cái chi bằng hai sầm khăn cho được sao bao nhiêu cha mình trong trang này tiết thà tại khai mốc ប្រសិនបើយើងចង់ឲ្យមានការគោរពសិទ្ធិមនុស្សការគោរពសិទ្ធិសង្គមនេះប្រជាធិបតេយ្យនេះឲ្យបានរឹងមាំគឺថាយើងត្រូវមានទិសដៅយុទ្ធសាស្ត្រមួយវែងឆ្ងាយហើយយើងត្រូវធ្វើទៅតាមអ្វីដែលយើងបានគិតហើយមានយុទ្ធសាស្ត្រមួយពីដំណាក់កាលមួយទៅដំណាក់កាលមួយខ្ញុំដឹងថាយើងដែលជាអង្គការសង្គមយើងមិនចេះតែធ្វើទៅតាមអ្វីដែលយើងធោះពីដេកមិនដឹងឃើញធ្វើទេយើងគិតថាយើងមានយុទ្ធសាស្ត្ររបស់យើងដែរមិនមែនថាយើងអត់គិតទេបញ្ហានេះបាទសូមប៉ុន្តែចង់សិនចុះដើម្បីទុកឲ្យវាមិនទេទៀតបាទអរគុណលោកធុនស្រ័យនឹងឯងដូចខ្ញុំបានជម្រាបទាំងគណៈបកនយោបាយទាំងស្ថាប័នព័ត៌មានទាំងអង្គការសង្គមស៊ីវិលរងទុកស្តៀងគ្នាវិទ្យុអាស៊ីសេរីជាដើមលែងមានការិយាល័យនៅប្រទេសកម្ពុជាលែងមាននយោបាយព័ត៌មាននៅប្រទេសកម្ពុជាយើងនាំគ្នាធ្វើតាមទូរសាពយើងនាំគ្នាធ្វើពីក្រៅប្រទេសទៅហើយចង់ឬមិនចង់អាការផ្សាយរបស់យើងនឹងដែលហេតុថាលែងមាន FM លែងមានអីនឹងក៏មិនសូវបានទៅដល់ជ្រួតជ្រាបពេញណាពេញណីដោយលើកមុនដែរចំពោះគណៈបកនយោបាយវិញនៅពេលដែលប្រធានគេចាប់ដាក់ពន្ធនាគារទៅប្រធានមួយទៀតនឹងរត់ចោលស្រុកទៅនិរទេសខ្លួនទៅហើយមន្ត្រីធំធំនឹងក៏រត់ចោលស្រុកមួយចំនួនទៅក៏ធ្វើឲ្យសកម្មភាពនឹងមិនដំណើរការបានល្អដែរចំណែកគុំស៊ីវិលក៏មានប្រធានអង្គការខ្លះនៅក្រៅប្រទេសដោយលោកធុនសរាយអីជាដើមមានស្ថាបនិកអង្គការមេដាធម្មជាតិមានអាលិចអីជាដើមហើយនាំគ្នាធ្វើការតាមទូរស័ព្ទធ្វើការតាមអីដូចនេះស្ថានភាពនឹងស្តៀងគ្នាចំពោះអាស៊ីសេរីខ្ញុំបានសារភាពឲ្យប្រកាសជាមានការខាត់បងច្រើនមានការខាត់បងត្រង់ថាមិនមានអ្នកយកព័ត៌មានទៅដល់ទីតាំងផ្ទាល់តែម្ដងជួនកាលនឹងមិនមានបានរូបភាពនឹងជួនលោកអ្នកនាងឲ្យបានឃើញច្បាស់នៅហេតុការណ៍ដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាហើយការផ្សាយនឹងក៏មិនបានទូលំទូលាយដូចមុនដែរដូច្នេះយើងប្រកាសជាមានការខាត់បងចំពោះអង្គការសង្គមស៊ីវិលចំពោះគណៈបកនយោបាយក៏យើងឃើញថាហាក់ដូចជាមានការបែកបាក់មានការខាត់បងនឹងច្រើនដែរតើអង្គការសង្គមស៊ីវិលកន្លងមកនេះ
នៅពេលដែលមានស្ថានភាពស្រដៀងគ្នានឹងស្ថាប័នអ្នកកសែតស្ថាប័នអ្នកនយោបាយនឹងដែរតើមានការខាតបង់មានការខ្វះខាតនឹងបែបណាដែលមានបញ្ហានឹងហើយតើជំនះឧបសគ្គនឹងបែបណាដែលពីខាងខ្ញុំខាងអាស៊ីសេរីខាងព័ត៌មាននេះយ៉ាងណាក៏ដោយចុះយើងនៅតែធ្វើការតាមទូរស័ព្ទបានយើងនៅតែខំយកព័ត៌មានបានហើយចុះពីខាងអង្គការសង្គមស៊ីវិលវិញអាលិចតើនៅពេលដែលនៅឆ្ងាយពីប្រទេសនៅពេលដែលមិនមានវត្តមាននៅក្នុងប្រទេសអញ្ចឹងតើមានការខាតបង់មានការអីបែបណាដែរហើយតើជំនះឧបសគ្គនឹងបែបណាបានដែរអាលិចសូមជឿញដោយគ្លេថាដោយខ្ញុំចាស់ស្ដែងនឹងខ្ញុំអត់នៅប្រទេសកម្ពុជាមិនមែនដីសារខ្ញុំអត់ចង់ត្រឡប់ទៅវិញទេគឺដីសាររបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យចូលណាបាទប៉ុន្តែយើងឃើញថានៅក្នុងនាមជាគេហៅថាអ្នកសម្របសម្រួលអង្គការសង្គមស៊ីវិលមួយតែឈ្មោះថាមេដាធម្មជាតិខ្ញុំនៅក្រៅប្រទេសរឿងខ្លះល្អជាងមុនតែសារខ្ញុំអាចនិយាយបានដោយអត់បារម្ភពីសុវត្ថិភាពរបស់ខ្ញុំបាទអាហ្នឹងគឺជាចំណុចល្អប៉ុន្តែចំណុចមិនសូវល្អឬក៏ចំណុចអវិជ្ជមានហ្នឹងខ្ញុំមិនអាចទៅមើលនៅក្នុងមូលដ្ឋានមិនអាចទៅនិយាយជាមួយប្រជាពលរដ្ឋផ្ទាល់បានហើយក៏មិនអាចទៅជួបជាមួយយុវជនផ្ទាល់បានទេអាហ្នឹងជាចំណុចអវិជ្ជមានក៏ប៉ុន្តែគំរូតែសម័យនេះនៅក្នុងចិត្តដល់ឆ្នាំ2021យើងមានបច្ចេកវិទ្យាយើងមានទូរស័ព្ទមានអ៊ីនធឺណិតយើងអាចប្រជុំបានដោយខ្ញុំកំពុងតែប្រជុំជាមួយវិជ្ជាអសីសរីហើយទៅចប់ប្រជុំជាមួយយុវជនមិញបានពីម៉ោងអញ្ចឹងចំណុចល្អមួយដែល10ឆ្នាំមុន20ឆ្នាំមុនអត់មានទេគឺប្រព័ន្ធបច្ចេកវិទ្យាមានទូរស័ព្ទមានអ៊ីនធឺណិតគ្រប់ទិសទីអញ្ចឹងការងាររបស់យើងធ្វើបានគឺនៅច្រើនណាស់បាទហើយប្រជាជនខ្មែរកំពុងតែប្រើប្រាស់អ៊ីនធឺណិតទូរស័ព្ទដៃនឹងសឹងតែគ្រប់គ្នាអស់ហើយហ្នឹងបាទហើយ Facebook ផង TikTok អញ្ចឹងយើងមានឱកាសដើម្បីជួយច្រើនជាងមុនទៅទៀតបាទហើយក៏សំខាន់គឺយើងត្រូវតែសម្របយើងត្រូវតែហៅថាបត់បែនតាមកលៈទេសៈបាទបើសិនជាយើងអនុវត្តយុទ្ធសាស្ត្រឥឡូវនេះដោយ10ឆ្នាំមុនអាហ្នឹងវាគង់នឹងមានបញ្ហាហើយខ្ញុំឃើញក្នុងការសង្គមស៊ីវិលមួយចំនួនអត់សូវវិវត្តខ្លួនទេវាទួសកម្មភាពតែដដែលនេះរូបមន្តតែដដែលនេះហើយឃើញថាស្ថានភាពនៅក្នុងស្រុកខ្មែរកំពុងតែវិវត្តហើយដូចខ្ញុំនិយាយមិញហ្នឹងលោកហ៊ុនសែននឹងវិវត្តពីប្រតិការដែលពាក់អាវប្រជាធិបតេយ្យមកជាប្រតិការដែលសុតសាតបាទប្រតិការទៅទេអញ្ចឹងខ្ញុំឃើញអង្គការសង្គមស៊ីវិលក៏គួរតែបត់បែនតាមកលតិស័កថ្មីដែរខ្ញុំបារម្ភថាអង្គការ Ad Hoc League Do អង្គការប្រមាណណាដែលសេះសល់ហ្នឹងបើសិនជាមិនបត់បែនតាមកលតិស័កហើយខ្ញុំថាអាចនឹងមានបញ្ហាណាមួយដូចជាគេបិទឬក៏គេគៀបមិនអនុញ្ញាតឲ្យទួលសកម្មភាពណាដែលជាតិពលនៅក្នុងពេលតទៅមុខទៀតអានឹងគឺជាក្តីបារម្ភរបស់ខ្ញុំបាទបាត់បែននឹងបាត់បែនបែបណាអាលិចបាត់បែនឧទាហរណ៍ថាបើសិនជាយើងមើលប្រហែលឆ្នាំមុនហ្នឹងអង្គការសង្គមស៊ីវិលអាចនឹងចោះទៅមូលដ្ឋានដើម្បីជជែកគ្នាជាមួយប្រជាពលរដ្ឋបើកវគ្គបណ្ដុះបណ្ដាលនៅវត្តឬក៏នៅតាមសាលារៀនឬក៏នៅផ្ទះប្រជាជនបានខ្លះខ្លះមែនអត់ទេបានខ្លះខ្លះឥឡូវហ្នឹងគឺទាត់បានទេអាយតាទូនតិចគឺអញ្ញាធមមករករឿងជាមួយយើងហ្នឹងប៉ុន្តែនៅមានអ៊ីនធឺណិតនៅមាន Zoom នៅមានមជ្ឈបាយតកតងគ្នាដោយពីចម្ងាយឬក៏យើងឧទាហរណ៍ថាបុគ្គលិកអង្ការឬក៏សកម្មជននៃឬក៏សមាជិកនៃចលនានៃសង្គមស៊ីវិលហ្នឹងចោះទៅមូលដ្ឋានពីមុនប្រាប់គេថាខ្ញុំជាបុគ្គលិកអង្ការបាទពីមុនទោះបានឥឡូវអាយតាប្រាប់ថាជាសមាជិកឬក៏ជាបុគ្គលិកអង្ការគេមករករឿងជាមួយអញ្ចឹងយើងអាចនឹងបឡំជានិស្សិតបឡំជាទេសចរដើម្បីថតអាហ្នឹងគឺអាហ្នឹងឧទាហរណ៍ជាក់ស្ដែងពីរដែលខ្ញុំឃើញថាអង្គការសង្គមស៊ីវិលខ្វះខាតអង្គការសង្គមស៊ីវិលដូចជាខ្លាចជ្រុលហ្នឹងដើម្បីរួចខ្លួនប៉ុន្តែយើងឃើញថាដូចជាលទ្ធផលដែលកំពុងតែទទួលអត់អំណោយផលសោះបាទកັບឈើកាន់តែច្រើនសកម្មភាពរែមាសដែលទួលនៅព្រះវិហារនៅមណ្ឌលគិរីក៏កាន់តែធ្ងន់ធ្ងររំលោភឆ្នេរនៅកំពង់សោមកាន់តែខ្លាំងអញ្ចឹងខ្ញុំឃើញថាជាអនុសាសន៍របស់ខ្ញុំក្នុងនាមជាសកម្មជនទៅលើអង្គការសង្គមស៊ីវិលតាសេសនហ្នឹងគឺបត់បែនតាមកលតិសាហើយគួរតែអនុវត្តយុទ្ធសាស្ត្រឲ្យវាសមស្របនឹងកលតិសាទេបាទរបបហ៊ុនសែនមិនមែនជារបបប្រជាធិបតេយ្យទេគឺជារបបជើងកាងនិយមជារបបម៉ាហ្វ្យាដែលទួលតែដើម្បីលុយមិនមែនទួលដើម្បីប្រទេសជាតិទេបើសិនជាយើងនៅតែអនុវត្តយុទ្ធសាស្ត្រដដែលវាគង់នឹងស្លាប់ខ្លួនឯងហើយក៏ប្រទេសជាតិគង់នឹងរងគ្រោះធ្ងន់ធ្ងរបាទអរគុណអាលិចលោកសឿងសឿនមិនដែរយុទ្ធសាស្ត្ររាល់ថ្ងៃនឹងអាចនឹងធ្វើឲ្យរលាយខ្លួនឯងទីបំផុតទៅនឹងតិចម្ដងនឹងសាបរលាបទៅទេឬមួយក៏យុទ្ធសាស្ត្រនេះធ្វើឲ្យកាន់តែរឹងមាំតិចម្ដងទៅវិញ
Look, chân chân bót, I like a doge look pools, right? Yet the sah, the young man pra prak, young yog, yet the sah manu chit tom. I can get a kmai, I just check in your ban, I took by a gumnet, a cruzan, a yum ruko, papo, and yum got out, but I can get an uncas and kum civil, like what me and the chichi wet, but the cot cool tie. Bác chùm ho không ca thì chơi chỉ môi nâng mần nâng mần nuốt chỉ môi kia không kết hạ mần nuốt cứ bằng cầm nọt pi rập bóp hay nhưng cũng rất ngầm pi thiệp chỉ nhận đặt nuông mà chỉ môi kia nâng nong không đặt ông ca sùng cung sư vơ và đôi kia nâng nong rìa đọt tha vị ba hay nâng sùng cung nâng vị sai cái chốn bậc cao na vị sai từng bay nít thôi ca chỉ môi kia không kết hạ pà nhà ha đại dương rồi ngay mình chia tục chết kia mình xả ca kia liệp bò kia từ bên từ mốc hay ចោតប្រកាន់នេះទៅវិញទៅមកគឺនឹងអាចកាត់បន្ថយហើយខ្ញុំនៅតែមានទស្សនៈមួយថាបើយើងអាចជជែកគ្នាបានហើយក្នុងរយៈពេលប្រាំមួយឆ្នាំចុងក្រោយនេះខ្ញុំឃើញថាវាបញ្ហាពិតប្រាកដច្រើនមែនប៉ុន្តែក៏នៅមានឱកាសហើយនៅមានមនុស្សនៅក្នុងវិស័យឯកជនហើយនៅក្នុងសង្គមស៊ីវិលអាចជជែកគ្នាបានអញ្ចឹងយើងគួរតែបន្តការជជែកគ្នានេះឲ្យកាន់តែខ្លាំងឡើងដើម្បីរកវិធីសាស្ត្រក្នុងការដោះស្រាយបញ្ហាខ្មែររួមគ្នាហើយខ្ញុំ
ើងចាត់ទុកថាមនុស្សអាចកែប្រែបានហើយជំរុញឲ្យយើងរៀបចំយុទ្ធសាស្ត្ររយៈពេលវែងហើយខ្ញុំគិតថាមួយចំនួនទៅមួយចំនួនបើសិនជាយើងរៀបចំយុទ្ធសាស្ត្រឲ្យបានរឹងមាំហើយក៏រៀបចំយុទ្ធសាស្ត្រសម្រាប់ដោះស្រាយតែបញ្ហាបច្ចុប្បន្នយើងរៀបចំយុទ្ធសាស្ត្រសម្រាប់ដោះស្រាយបញ្ហាយូរអង្វែងខ្ញុំគិតថាមិនយូរទេរយៈពេល5ឆ្នាំទៅ10ឆ្នាំទៅមុខគឺមានការប្រែប្រួលមួយដែលអាចសង្គមកម្ពុជាមានភាពប្រសើរឡើងបាទអរគុណលោកស្រឿនឥឡូវនេះទីចុងក្រោយខ្ញុំចង់ផ្ដល់កិត្តិយសនេះជូនលោកធុនសរាយដើម្បីឲ្យលោកមានប្រសាសន៍បញ្ចប់តែម្ដងលោកមានពេល4នាទីគត់លោកធុនសរាយប្រព័ន្ធឃោសនារបស់រដ្ឋាភិបាលទាំងក្នុងប្រទេសឥឡូវហ្នឹងក៏មានអីអ្នកជួយឃោសនានៅពីក្រៅប្រទេសនឹងជាបណ្ដើឲ្យតែងតែផ្សារភ្ជាប់ឬមួយក៏លៀបពណ៌សមាជិកសង្គមស៊ីវិលនឹងថាធ្វើការដើម្បីបំរើផលប្រយោជន៍បរទេសធ្វើការដើម្បីតែប្រាក់ខែរបស់ខ្លួនរាយការណ៍អំពីរឿងអាក្រក់ឬអវិជ្ជមាននៅប្រទេសកម្ពុជាដើម្បីឲ្យអង្គការរបស់ខ្លួននឹងទទួលបានធនធានទទួលបានការឧបត្ថម្ភអីជាដើមតើលោកធុនសរាយជម្រាបទៅពួកគាត់បែបណាហើយប្រាប់ពួកគាត់បែបណាអំពីទួលនីតិរបស់សង្គមស៊ីវិលនៅក្នុងការចូលរួមដៃគូសហការអភិវឌ្ឍប្រទេសសូមអញ្ជើញលោកធុនសរាយ5 4នាទីលោកបាទខ្ញុំសូមជម្រាបជូនថាមិនដូចលោកអាលិចថាយើងអត់បានធ្វើសកម្មភាពទេឥឡូវនេះគឺថាយើងធ្វើសកម្មភាពរៀងរាល់ថ្ងៃយើងបានបើកវគ្គនៅកន្លែងដែលចង់កាត់មាត់ញោកឆ្ងាយនិយាយជាមួយប្រជាប្រដ្ឋខ្ញុំខ្លួនឯងផ្ទាល់និយាយជាមួយសហគមន៍ហើយយើងនិយាយភាសាតដែលអត់មានដូរដោយខ្លាចមកនិយាយភាសាដូចថាទុនជ្រាយអីទេគឺថានៅតដែលបាទអ្វីដែលយើងមេសាមេរៀនខ្លឹមសារអីគឺថាយើងធ្វើដូចមុនគាត់ថាយើងមិនបានធ្វើផ្ទាល់ប៉ុន្តែយើងធ្វើតាមនេះហើយបុគ្គលិកយើងតែធ្វើផ្ទាល់ក៏មានដែរគាត់អត់ខ្លាចទេគាត់នៅតែនិយាយតដែលហ្នឹងដូច្នេះយើងឃើញថាអ្វីដែលយើងធ្វើនេះគឺថាយើងមិនមែនថាដោយសារខ្លាចយើងនាំគ្នាឈប់ធ្វើទេមិនមែនទេខ្ញុំគិតថាអ្នកដឹកនាំនយោបាយយើងនៅតែអប់រំគាត់ដែរមិនមែនយើងមិនអប់រំទេពីចង្អាយក្តីពីចិត្តក្តីគឺថាយើងផ្ដល់ជាមេសាឲ្យគាត់ដូចជាថាយើងមិនមែនជាសត្រូវទេកុំដាក់យើងជាអមិត្តយើងធ្វើកិច្ចការនេះគឺថាដើម្បីជួយសង្គមទេណាយើងជួយសង្គមកសាងសង្គមយើងឲ្យបានល្អហើយយើងតែងតែអំពាវនាវឲ្យខ្ញុំខ្លួនឯងផ្ទាល់ទៅនៅបាងកកនៅក្នុង3ឆ្នាំនេះខ្ញុំទៅជាង3ឆ្នាំនេះខ្ញុំទៅ6ដល់7ដងទៅបាងកកខ្ញុំទៅជឺណែវ2ដងអស់3ដងខ្ញុំទៅតូក្យូ2ដងខ្ញុំទៅប្រ៊ុចសែលម្ដងគឺថាយើងធ្វើសកម្មភាពទៅអាមេរិកម្ដងទៅកាណាដាទៀតញាប់បាទទៅកន្លែងអូតាវ៉ានេះដើម្បីអីដើម្បីសូមឲ្យគេជួយឲ្យប្រទេសយើងនេះមានការស្រស់ស្រួលគ្នាឡើងវិញពីព្រោះថាយើងខ្មែរតែមួយជាតិសាសន៍តែមួយសាសនាតែមួយឬអីយើងនិយាយគ្នាមិនបានតែឥឡូវវាមានការខុសឆ្គងអីខ្ញុំតែងតែនិយាយឲ្យនិយាយទៀតតដែលនឹងដើម្បីឲ្យពីព្រោះខ្ញុំថាម្ដងបន្តិចពីព្រោះជឿមិនអាចតក់កហល់បានទេដូចលោកសុរឿមានប្រសាសន៍ខ្ញុំក៏គិតចឹងដែរថាយើងទាំងអស់គ្នាត្រូវមានយុទ្ធសាស្ត្រកុំតក់កហល់ខ្ញុំក៏មកខ្ញុំ frustration ដែរខ្ញុំខ្លួនឯង
ចង់លឿនដែរប៉ុន្តែឥឡូវនេះយើងដឹងថាកសាងសង្គមមួយมันមិនអាចលឿនបាននេះយើងត្រូវតែមានគេហៅថាយុទ្ធសាស្ត្រដើម្បីវែងឆ្ងាយដែរអញ្ចឹងខ្ញុំគិតថាតទៅមុខទៀតរដ្ឋាភិបាលសូមលោកមេត្តាកុំឲ្យគិតអញ្ចឹងយើងនាំគ្នាកសាងនៅគេហៅថាស្ថាប័នប្រជាធិបតេយ្យរបស់យើងនឹងឲ្យបានល្អមកពីព្រោះប្រទេសយើងមិនអាចពឹងផ្អែកទៅលើបុគ្គលម្នាក់មួយក្រុមបានទេវាត្រូវពឹងផ្អែកទៅលើស្ថាប័នប្រជាធិបតេយ្យរឹងមាំដូចជាសហរដ្ឋអាមេរិកបច្ចុប្បន្ននេះប្រសិនបើគេគ្មានស្ថាប័នប្រជាធិបតេយ្យរឹងមាំទេលោកដូណាល់ត្រាំគាត់ធ្វើគាត់ដើមបាត់បានហើយអ្នកឈ្នះនឹងគេថាឈ្នះខ្យល់ហើយបាទប៉ុន្តែនៅសហរដ្ឋអាមេរិកគេមានស្ថាប័នរឹងមាំអញ្ចឹងបុគ្គលមួយមិនអាចមកធ្វើព្រៀងផ្គរបានទេឃើញទេអាហ្នឹងហើយដែលយើងត្រូវទៅនាំគ្នាគិតហើយខ្ញុំបានផ្ដាំផ្ញើរួចហើយបើមិនជាខ្ញុំក្នុងជំនាន់ខ្ញុំនេះមិនអាចឃើញប្រទេសកម្ពុជាយើងមានស្ថាប័នប្រជាធិបតេយ្យរឹងមាំបានដូចជាតុលាការឯករាជ្យពីអ្នកមានអំណាចស្ថាប័នកងប្រដាប់អាវុធត្រូវតែឯកភាពឯករាជ្យពីគណៈបកនយោបាយរដ្ឋបាលស៊ីវិលត្រូវតែឲ្យមានការតែគេហៅថាបំរើសង្គមទាំងមូលមិនមែនបំរើតែក្រុមមួយក្រុមនោះទេហើយនៃសភាសាព័ត៌មានលោកជនចាប់បត់ត្រូវតែមានឯករាជ្យភាពណានៅថ្ងៃមុខយើងត្រូវតែឲ្យមានប្រព័ន្ធសារព័ត៌មានមួយសាព័ត៌មានមួយដែលឯករាជ្យនៅក្នុងសង្គមយើងអស់នោះដែលយើងត្រូវធ្វើហើយអានោះដែលបើសិនជាយើងធ្វើដល់ប៉ុណ្ណឹងបានអានោះបានសង្គមយើងមានការរីចម្រើនរឹងមាំហើយបាទម្លែងធ្លាក់ចុះជាខួបលែងមានវិបត្តិខួបលែងមានវិបត្តិរហូតដូចគាត់ហ្នឹងទៀតហើយអានោះដែលយើងត្រូវធ្វើហើយយើងធ្វើនេះមិនមែនឆាប់បានទេប៉ុន្តែយើងត្រូវផ្ដែផ្ដាំដល់យុវជនជំនាន់ក្រោយព្រោះថាយើងមិនអាចធ្វើក្នុងជំនាន់យើងបានអស់ទេប៉ុន្តែយើងត្រូវបន្តទៀតនេះខ្ញុំសូមថាឲ្យអ្នកនយោបាយយើងបើសិនជាយើងគិតពីប្រយោជន៍ជាធំតើតើយើងគិតអំពីការកសាងស្ថាប័នជាធម៌ពីព្រោះយើងជាបុគ្គលម្នាក់ម្នាក់យើងគ្មានជីវិតអមតៈទេពីព្រោះម្នាក់ម្នាក់ឲ្យតែពេលរស់នៅយើងគិតតែខ្លួនឯងអមតៈប៉ុន្តែជីវិតយើងមិនអមតៈទេថ្ងៃណាមួយគង់ស្លាប់ទៅអញ្ចឹងយើងកុំឲ្យប្រទេសយើងរណបនឹងបុគ្គលយើងត្រូវតែរណបជាមួយនឹងស្ថាប័នប្រជាធិបតេយ្យដើម្បីបើយើងស្រឡាញ់ជាតិយើងមែនតើហើយបើយើងធ្វើដើម្បីតែដែលគេហៅថាបុគ្គលខ្លួនឯងឬបាក់ពួកខ្លួនឯងអាហ្នឹងយើងទុកឲ្យសង្គមយើងរខេរខៈជាងតទៅទៀតប៉ុន្តែខ្ញុំជឿថាប្រសិនបើអ្នកនយោបាយលោកមានអំណាចលោកធ្វើតែការនឹងបានល្អគឺថាលឿនបាទសម្រាប់យើងអស់ម៉ោងតែត្រឹមហ្នឹងឯងខ្ញុំសូមអរគុណលោកវាគ្មិនទាំង3ដែលបានចូលរួមវិភាសានេះឱកាសនេះបាទសូមជម្រាបលាលោកទាំង3តែត្រឹមនេះបាទជម្រាបលាបាទ